សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើអក្សរផុសបែបនេះជាដំបូងគឺយើងចូលទៅកាន់ Illustrator គឺខ្ញុំធ្វើនៅក្នុងកម្មវិធី Illustrator ហើយយើងវាអក្សរដែលយើងពេញចិត្តដូច្នេះយើងអាចជ្រើសរើស font មាន font ជាច្រើនចឹងខ្ញុំដាក់ font បែបនេះបន្ទាប់មកយើង copy វាទុកមួយតោះមកយើងយកពាក្យ type ហើយជ្រើសយកពាក្យ create outline បន្ទាប់មកយើងជ្រើសរើសយក tool មួយដែលមានឈ្មោះថា knife ដើម្បីពុះវាជាពីរហើយកម្មវិធី tool knife ហ្នឹងគឺវានៅជាមួយនឹង eraser tool យើងគ្រាន់តែ right click មកវាចេញដើម្បីបំបែកវាជាពីរបានគឺជាដំបូងយើងត្រូវចុចនៅលើ keyboard យើង shift plus command ហើយ plus G ឬក៏នៅក្នុង Windows យើងអាចចុចshift plus Alt plus G បាទឥឡូវអ្នកទាំងអស់គ្នាឃើញទេឥឡូវខ្ញុំបានបំបែកវាជាពីរបានហើយដូច្នេះយើងអាច select មួយកណាត់លើហ្នឹងដើម្បីទាញវា trade បានគឺយើង select លើមួយកណាត់ហ្នឹងហើយចុចអក្សរ E នៅលើ keyboard របស់យើងបន្ទាប់មកយើងដាក់ត្រង់ចំណុចពាក្យកណ្ដាលហ្នឹងយើងឃើញសញ្ញាទាញអញ្ចឹងយើងចុច shift ទាញវាទៅវានឹងមិនបាត់បង់នៅត្រង់ទីនៅផ្នែកខាងក្រោមគឺយើងធ្វើដូចគ្នាអញ្ចឹងដែរគឺយើង select មួយកណាត់ក្រោមនឹងទាំងអស់មកបន្ទាប់មកយើងចុចអក្សរ E ហើយយើងទាញដូចគ្នាអញ្ចឹងយើងចុច shift វាជាប់ទាញវាឲ្យ trade ទៅយើងមើលថាឲ្យវាស្មើគ្នាហើយគឺអូខេហើយមួយវិញទៀតគឺខ្ញុំនឹងដាក់ message alert នៅលើហ្នឹងដើម្បីឲ្យអ្នកទាំងអស់គ្នាកាន់តែច្បាស់បន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមលេងពណ៌វាលេងពណ៌គឺយើង select មួយកណាត់ក្រោមឬក៏មួយកណាត់លើហើយយើង apply color ទៅលើវាដូចខ្ញុំបានធ្វើអញ្ចឹងគឺខ្ញុំ select ខាងលើខាងក្រោមហើយ apply color ដាក់ color ដែលស្តៀងទៅនឹង background របស់យើងបន្ទាប់មកគឺយើងមើលទៅថាយើងគិតថាយើងពេញចិត្តនៅអ្វីដែលយើងបានធ្វើហ្នឹងឯងអញ្ចឹងយើងយក copy របស់យើងហ្នឹងយកមកដាក់វាពីក្រោមនេះគឺយើងអាច move វានៅក្នុង layer របស់យើងនៅក្នុង layer នេះគឺយើងអាច move វាមកក្រោមគេមកហើយយើងសេរីវាធ្វើម៉េចឲ្យវាមើលទៅស៊ីគ្នាដូច្នេះប៉ុណ្ណឹងគឺមើលទៅអេមហើយយើងក៏ apply color នៅខាងក្រោយអ្នកទាំងអស់គ្នាសូមជួយចុច like ហើយនិង share ម្នាក់មួយផងបើមិនចឹងទេគឺ message នោះវាចេះតែ load មកអញ្ចឹងសូមកុំភ្លេចចុច like ហើយនិង share ផងដើម្បីចាក់ពណ៌ផ្ទៃខាងក្រោយបានគឺយើង select នៅក្នុង layer របស់យើងនឹង select អក្សរខាងក្រោយបន្ទាប់ពី select រួចហើយយើងក៏ចូលជ្រើសរើសយកពណ៌ឥឡូវខ្ញុំយកពណ៌ទៅក្រូចនេះបន្ទាប់មកទៀតគឺខ្ញុំកំពុងតែចូលទៅរក inner grow គឺវានៅក្នុង effect ហើយក៏ apply inner grow ហើយមើលទៅដូចស្តៀងសមល់គឺយើងនេះបែបនេះគឺមើលទៅស្តៀងស្រមោលបន្ទាប់មកយើងឃើញថាមើលទៅរាងអេមដែលមើលទៅដូច look cool អញ្ចឹងគឺយើងអាច select ខាងក្រោមយើងអាច move វាអញ្ចឹងយើងអាចទាញវាសេរីវាធ្វើម៉េចមើលទៅយើងមើលទៅពេញចិត្តខ្លួនឯងអញ្ចឹងហើយនេះគឺខ្ញុំអត់បានធ្វើខាងក្រោមដើម្បីបន្ថែមទេតែយើងអាចធ្វើបានគឺអ្នកទាំងអស់គ្នាអាចធ្វើបានគឺយើងយកដូចគ្នាអញ្ចឹងគឺយើងយក
select ទៅលើតាអក្សរជើងពោហ្នឹងទៅហើយក៏យើងយករូបកំបាត់រូប knife ហ្នឹងយកមកពុះវាជាពីរហើយយើងទាញសេរីស្រង់ឲ្យមើលទៅគឺវាស៊ីទៅនឹងម៉ាស៊ីននំខាងលើរបស់យើងទៅលើអក្សរខាងលើរបស់យើងអញ្ចឹងជើងហ្នឹងគឺយើងអាចសេរីបានគឺធ្វើដូចនឹងអក្សរខាងលើនឹងបានដែរជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកជាមួយនឹងវីដេអូមួយនេះ